Bong lop lai Hai nhiên chuột tay mẹ ai Bong ngốc ngơ thương say Lịch mi xuân Bàn xuân thường to Bàn xây sát bài khuôn អត់ដែរសួរគេផងសួរលើកទី1អរគុណបាទហើយបងនេះក៏ផ្ញើជូនបងប្អូនទាំងអស់គ្នាដែរទស្សនានៅគេឋានបាទជាពិសេសផ្ញើជូនបាទហាងលក់សម្លៀកបំពាក់តារាសបធំធំតែងតែឧបត្ថម្ភដល់ក្រុមរួមខ្ញុំបាទតែថ្ងៃនេះអត់មកក៏ផ្ញើជូនគាត់ដែរហើយផ្ញើជូនលាំងនៅប៉ោយប៉ែតដូចជាម៉ាក់ហើយប៉ាខ្ញុំបាទកំពុងទស្សនានៅផ្ទះអរគុណជូនពរបាទយុវវ័យទាំងអស់គ្នាអរគុណជួបគ្នាបាទនៅវគ្គក្រោយ សូមជម្រាបដល់អ្នកដែលនិយាយពាក្យថាតេចំពោះគ្រឿងញៀននៅពេលនេះកម្មវិធីសំពោធិ៍ពេលវេលាសម្រាប់ connection